Stalin មានដឹកនាំបដិវត្តដ៏ល្បីល្បាញរបស់អតីតសាភៀបសូវៀត Stalin មិនមែនគឺជាជនជាតិរុស្ស៊ីសោះនោះទេលោកគឺជាជនជាតិចតជៀ Stalin និយាយភាសារុស្ស៊ីបែបសំនៀងចតជៀលោក Stalin ឈ្មោះពិតគឺ Yusef Vissarionovich Dugasii Eli ចំណែកពាក្យថា Stalin ប្រែថាដឹកគឺជារหัสសនាមឬឈ្មោះបង្កប់នៅពេលចាប់ដើមធ្វើបដិវត្ត ជនបដិវត្តម្នាក់ម្នាក់ត្រូវប្រើឈ្មោះបង្កប់ដើម្បីតំណាងតំណងគ្នាលោក ஸ்ட ាលីនកើតនៅឆ្នាំ1879លោកទទួលការសិក្សាត្រឹមក្នុងវិហារប៉ុណ្ណោះតែត្រូវបានដឹងចែងដោយហេផផលថា ஸ்ட ាលីនគឺជាក្មេងដែលមិនអាចទុកចិត្តបានលុះអាយុ17ឆ្នាំលោកក៏ចូលជាសមាជិកបកនយោបាយឈ្មោះគណៈបកប្រជាធិបតេយ្យ លោកញូញកម្មការឲ្យរឹងតតឹងចំពោះលទ្ធិរាជានិយមលោកស្តាលីនត្រូវបានចាប់ខ្លួននៅឆ្នាំ1902ជាប់គុកមួយឆ្នាំរួចហើយលោកត្រូវបានបញ្ជូនទៅតំបន់ស៊ីបេរីអស់រយៈពេល7ឆ្នាំលោកដោះសង្គ្រាមលោកលើកទី1ផ្ទុះឡើងវាជាឱកាសឲ្យផ្តួលរបបរាជានិយមបានតាមពិតលេនីនគឺជាមេបដិវត្តន៍ហើយស្តាលីនគ្រាន់តែជាសិស្សរបស់លេនីនប៉ុណ្ណោះ លេនីនបានចោទចិតស្តាលីនឡើងព្រោះលេនីនសង្កេតឃើញថាស្តាលីនជាមនុស្សមានមហិច្ឆតាខ្លាំងណាស់លេនីនមើលឃើញស្ថានភាពឆ្ងាយដឹងថាតទៅមុខស្តាលីននឹងក្លាយជាមនុស្សសំខាន់ជាងគាត់ទៅទៀតលេនីនបានព្យាយាមកំចាត់ស្តាលីនជាច្រើនដងដល់ថ្នាក់ណែនាំឲ្យសិស្សដតីចុះឈ្មោះបណ្ឌិតស្តាលីនចេញពីដំណែងលេខាធិការគណៈបកបូសេវិចប៉ុន្តែដែលមិនអាចកំចាត់បាននេះក៏ព្រោះតែទីមួយស្តាលីនជាមនុស្សមានសមត្ថភាព ហើយធ្វើការងារបានល្អឥតខ្ចោះទី2 Stalin ធ្វើមិនដឹងរឿងដែល Lenin គិតចង់កម្ចាត់ខ្លួនមិនដែលនិយាយសំដိုင်းការទៅចិត្តឬបញ្ចេញភៀមមិនពេញចិត្តចំពោះ Lenin ឡើយផ្ទុយទៅវិញ Stalin បានតែងសៀវភៅសរសើរ Lenin ដែលជាសៀវភៅកម្រាស់ដល់ទៅ800ទំព័រហើយបោះពមរុក Lenin និង Stalin អង្គុយជាមួយគ្នាក្នុងអរិយាប័ណ្ណដែល Stalin ជាសិស្សដែលមានសេចក្តីស្រឡាញ់និងគោរព Lenin ជាគ្រូព្រមទាំងឆ្លាក់រូបនឹងទុកទៀតផង លេនីនតัวមរណភាពស្តាលីនចိုးទៅលើក្ដារមឈូដោយខ្លួនឯងហើយគ្រាមួយបានឲ្យអ្នកខសែតសំភីរួចហើយហៅឲ្យយកមកត្រួតពិនិត្យបន្ថែមអ្នកខសែតសសេស្តាលីនគិតជាតីយជនរបស់លេនីនប៉ុន្តែស្តាលីនគូសខ្វែងពាក្យថាតីយជនចោលហើយបដូរថាអ្នកបំរើដែលស្មោះត្រង់របស់លេនីនវិញជំនុំគមនីសរបស់អតីតសាភិបសូវៀតតែងប្រាថ្នាចង់បានអំណាចនិងកិត្តិយសគេឈ្មោះ ព្រោះហេតុប្រាថ្នាខ្លាំងឲ្យឈ្មោះរបស់ខ្លួនបានតតួកិត្តិយសតាំងជាឈ្មោះក្រុងឈ្មោះខ្នល់ឬទីកន្លែងសំខាន់សំខាន់ផ្សេងផ្សេងទៀតឈ្មោះនោះគឺរหัสស្នាមឬនាមបដិវត្តន៍នីឯងលោកស្តាលីនបានឈ្មោះរបស់ខ្លួនទៅតាំងជាក្រុង4គឺស្តានីនក្រាតស្តាលីនណាបាតស្តាលីនូហ្គូសនិងទីក្រុងស្តាលីនលោកស្តាលីនចូលចិត្តអាស៊ីផៅនឹងលេងអុកហើយដែលចូលចិត្តបំផុតគឺមើលល្ខោននិងស្តាប់តន្ត្រី Stalin មានលក្ខណៈមិនខោពីបកគោ l សំខាន់សំខាន់ផ្សេងទៀតឡើយគឺមានសក្តីអត់ធន់និងធ្វើការបានច្រើន Stalin ធ្វើការយឺតៗតែមិនឈប់និងមិនຕົកចោលលក្ខណៈរបស់លោកគឺសក្តីឧស្សាហ៍ព្យាយាមនិងការហ៊ានប <ALLY> ្រថុយនិងសមាធិ សមត្ថភាពដ៏សំខាន់របស់ស្តាលីនគឺជ្រើសរើសមនុស្សឲ្យស័កសមនឹងមុខដំណែងទូទៅនីតិហើយអាចគ្រប់គ្រងមនុស្សនៅក្រោមបង្គាប់បញ្ជាធ្វើការដោយសេចក្តីប្រំព្រៀងគ្នាជាធ្លុងមួយស្តាលីនធ្លាប់សរសេរទុកថាសិល្បៈនៃភៀបជាអ្នកដឹកនាំគឺជារឿងសំខាន់ណាស់ហើយអธิบายទុកថាវិធីរបស់ខ្លួនក្នុងភៀបជាអ្នកដឹកនាំនោះគឺធ្វើឲ្យគ្រប់គ្នាដើរទៅប្រំព្រមគ្នាអ្នកដើរហួសលឿនទៅមុខក៏ត្រូវរងចាំសិន អ្នកដាល់យឺតក៏ត្រូវគៀងដេញឲ្យលឿនឡើងការដាល់ប្រពំគ្នាជាកូនសោសំខាន់នៃភាពជោគជ័យរបស់ស្តាលីនឬពោលម្យ៉ាងទៀតថាវាគឺជាជោគជ័យរបស់គណៈសូវៀតទាំងមូលក្នុងបណ្ដាបុគ្គលសំខាន់សំខាន់របស់សូវៀតទាំង10រួមទាំងស្តាលីនផងគ្មាននរណាធ្លាប់បានធ្វើការសិក្សាដល់ថ្នាក់มหาวิทยาลัยឡើយយ៉ាងច្រើនណាស់ត្រឹមថ្នាក់មជ្ឈមសិក្សាហើយមានជាច្រើនទៀតបានធ្លាប់បានចូលសាលារៀនឡើយ ព្រោះតែសម្រាប់ក្នុងការងារដោយសក្ត័យឧស្សាហ៍ព្យាយាមនិងសក្ត័យប្រមព្រៀងស្រស់ដៃគ្នានេះឯងមនុស្សមិនមែនជាគ្រឿងចាក់ក៏មិនកាលមកពីពុំតែមួយការដែលអាចធ្វើឲ្យមនុស្ស100លានអ្នកឈានដល់ទៅប្រមប្រមគ្នានោះមិនមែនជារឿងងាយឡើយលោកស្តាលីនធ្វើបានដោយសារចិត្តហ៊ានក្នុងការសម្ lambda មនុស្សដែលมันប្រមដល់ទៅប្រមគ្នាគេបានលុបរលីពរមារជីវិតនៅសូវៀតជាប្រចាំហើយម្ដងម្ដងសម្ lambda មនុស្សជាច្រើនអ្នក លោកស្តាលីនបានឲ្យកូកាមួយថាគ្មានបដិវត្តណាដ <tì> ែលធ្វើបានសម្រេចដោយដៃផ្ទ ्राम ពេជ្រនោះទេនេះមានន័យថាការងារបដិវត្តនោះត្រូវធ្វើដោយដៃដៃដៃនិងមិនចាំបាច់កង្វល់ថាដៃនោះប្រឡាក់ឈាមនោះទេទោះបីជាយ៉ាងណាសហភាពសូវៀតបានដួលរលំនៅឆ្នាំ1989ដែលចាប់ដើម២រដ្ឋ៣នៅជាប់សមុទ្របាល់តិកអឺរ៉ុបខាងកើតគឺអេស្តូនីលេតូនីនិងលីទុយអានីបានប្រកាសឯករាជ្យជំនាន់ បន្តមករាប់ផ្សេងៗទៀតក៏ធ្វើតាម។ដើម្បីទទួលបានពព័ត៌មានថ្មីថ្មីពី RVA ខ្មែរសូមលោកអ្នកចូលទៅកម្មទំព័រ Facebook RVA ខ្មែររួចចុច Like Page ចុចប៊ូតុង Follow និង Share ។ចុចពាក្យ Standard ដើម្បីទទួលបានគ្រប់ពព័ត៌មានថ្មីថ្មីរឹតចូលទៅកម្ម YouTube ដៃវីដេអូ RVA ខ្មែរ។ ចុចលើប៊ូតុង subscribe ចុចសញ្ញាខណ្ដឹងជាការស្ដេចសម្រាប់ Twitter លោកអ្នកចូលទៅប្លុក Twitter ដោយវិញនៅក្នុងប្រអប់ search bar អក្សរ OBA ខ្មែរលោកអ្នកចុចទៅលើប៊ូតុង follow រួចចុចលើរូបកណ្ដឹងចូលទៅលើ all tweet គឺជាការស្ដេចសម្រាប់ Instagram លោកអ្នកចូលទៅប្លុក Instagram ចូលទៅក្នុង bootong search វាយពាក្យថា o p a underscore ខ្មែរចុចលើពាក្យ follow បន្តមក notification ចុចបើករាល់ bootong គឺជាការស្ដេច